អញយំជាប់ខំកាតទីព្រោះថានៅពេលនេះ009គំតែជាងប៉ះភាពត្អូញត្អែបានកើតមានឡើងពីសំណាក់ផលិតករបន្ទាប់ពីខ្សែភាពយន្ត009ហាក់ដូចជាមិនសូវមានការគ្រប់គ្រងដូចជារឿងបរទេសដែលកំពុងតែបញ្ចាំងបច្ចុប្បន្ននៅក្នុងរោងកុនបាទតាមការបង្ហោះនៅលើ Facebook ដោយផលិតកម្មបដិហាបានសរសេរថាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចូលមកគាំទ្រនិងផ្ដល់កម្លាំងចិត្តផលិតករ009ទោះត្រូវខាតតែយើងខ្ញុំត្រូវការកម្លាំងចិត្តយើងសូមសារភាពថាគុណភាពបច្ចេកទេសយើងមិនដល់រឿងបរទេសទេតែយើងនៅតែខិតខំហើយសាច់រឿងមួយនេះធ្វើឲ្យភ្ញៀវសើចសប្បាយពេញរោងបាននៅក្នុងសារនោះបានសរសេរបន្តថាយើងចំណាយត្រឹមតែ30,000ដុល្លារតែរឿងបរទេសគេចំណាយរាប់លានធ្វើមិនដាច់ឲ្យយើងប្រៀបទៅនឹងគេបាននោះព្រោះ30,000ដុល្លារមិនស្មើប្រាក់ខែអ្នកកាត់តរឿងបរទេសម្នាក់ផងសូមបញ្ជាក់ថានៅក្នុងរយៈពេលចុងក្រោយនេះខ្សែភាពយន្តខ្មែរហាក់មានភាពលេចធ្លោក្នុងការផលិតនិងដាក់បញ្ចាំងច្រើនតាមបណ្ដារោងកុននានានៅក្នុងនោះក៏មានខ្សែភាពយន្តមួយចំនួនទទួលបានភាពជោគជ័យនិងខ្សែភាពយន្តមួយចំនួនទៀតមិនសូវមានអ្នកចូលរួមទស្សនាអីនោះ ហើយបដាសំទៅ